ូមិចម្លែកបំផុតទាំង10នៅក្នុងពិភពលោកចម្លែកបែបមិនធ្លាប់បានលឺពីមុនមកនៅលើផែនដីនេះមានទីកន្លែងចម្លែកចម្លែកជាច្រើនដែលទីកន្លែងខ្លះគឺចម្លែកពីធម្មជាតិហើយកន្លែងខ្លះគឺមនុស្សធ្វើឲ្យវាចម្លែកជាក់ស្ដែងភូមិទាំង10នៅខាងក្រោមនេះពិតជាមានលក្ខណៈចម្លែកខុសប្លែកពីភូមិទូទៅដែលអ្នកមិនធ្លាប់បានឮពីមុនមកតើអ្វីទៅដែលជាភូមិចម្លែកទាំងនេះចម្លែកខុសពីគេភូមិកាស៊ីដុំភូមិដែលមានអ្នកស្រុកទាំងអស់ចេះក្បាច់គុងហ្វូវាជាភូមិតូចមួយនៅកណ្ដាលជ្រលងថេងស៊ូប្រទេសចិនដែលអ្នកភូមិទាំងនោះគឺជាអ្នកជំនាញខាងប្រយុទ្ធចម្បាំងបែបប្រពៃណីចិនឬគុងហ្វូពួកគេប្រើជំនាញក្បាច់គុងហ្វូដែលគេចេះនេះដើម្បីការពារខ្លួនពួកគេពីការវាយប្រហាររបស់សត្វព្រៃនិងមនុស្សផងដែរសមាជិកម្នាក់ៗនៃគ្រួសាររៀនក្បាច់គុនផ្សេងៗគ្នាអ្នកភូមិបានលើកឡើងថាពីមុនភូមិនេះត្រូវបានគេឆក់ប្លន់ជាញឹកញាប់ដូច្នេះហើយអ្នករាល់គ្នារៀនក្បាច់ប្រយុទ្ធនេះដើម្បីការពារខ្លួនហើយបន្តបង្រៀនដល់ក្មេងជំនាន់ក្រោយភូមិវីកានីឡាភូមិដែលមានព្រះអាទិត្យផ្ទាល់ខ្លួនវាជាភូមិតូចមួយក្នុងប្រទេសអ៊ីតាលីដែលហ៊ុំព័ទ្ធដោយជ្រលងភ្នំនៅរដូវរងាពីខែវិច្ឆិកាដល់ខែកុម្ភៈភូមិនេះនឹងមិនទទួលបានពន្លឺព្រះអាទិត្យសូម្បីតែមួយថ្ងៃក្នុងរយៈពេល83ថ្ងៃក្នុងមួយឆ្នាំនៅខែវិច្ឆិកាឆ្នាំ2006ភូមិនេះបានដំឡើងនូវកញ្ចក់ដ៏ធំមួយទំហំ 8.5 ម៉ែត្រធ្វើពីបន្ទះដៃលោហៈដែលអាចបញ្ចាំងពន្លឺព្រះអាទិត្យនៅលើភ្នំបន្ទះកញ្ចក់នេះគ្រប់គ្រងដោយប្រព័ន្ធកុំព្យូទ័រដែលអាចបដូរឲ្យព្រះអាទិត្យបញ្ចេញពន្លឺពេញមួយថ្ងៃភូមិកាឡាឈីភូមិដែលមនុស្សដេកច្រើនថ្ងៃជាប់គ្នាភូមិនេះស្ថិតនៅភាគខាងជើងប្រទេសកាស្ថានដែលអ្នកភូមិនេះដេកពី3ថ្ងៃជាប់គ្នាហើយមូលហេតុគឺមកពីសកម្មភាពវិទ្យុសកម្មនៃអណ្ដូងរ៉ែយូរ៉ានីតដែលនៅមិនឆ្ងាយប៉ុន្មានពីភូមិភូមិដែលផ្ទះនីមួយៗគ្មានទ្វារភូមិសាននីសាំងណាពូនៅប្រទេសឥណ្ឌាមានភាពចម្លែកដោយហេតុថាផ្ទះនីមួយៗគ្មានទ្វារនោះទេហើយមូលហេតុគឺរឿងដំណាលថាកាលពី300ឆ្នាំមុនបន្ទាប់ពីមានទឹកជំនន់គេបានប្រទះឃើញផ្ទាំងថ្មធំមួយនៅមាត់ទន្លេហើយពេលដែលអ្នកភូមិប៉ះថ្មនោះក៏មានឈាមហូរចេញមកនៅពេលយប់ឡើងមេភូមិបានយល់សបិនថាថ្មជាអទេវតារបស់ទេវៈសាធូនហើយទទួលការបង្គាប់ឲ្យយកថ្មនោះមកដាក់នៅកណ្ដាលភូមិដើម្បីឲ្យព្រះជាម្ចាស់ការពារអ្នកភូមិពីគ្រោះភ័យទាំងឡាយដោយសារតែមានជំនឿថាមានទេវៈជាឆ្មាំការពារប្រជាជនបានដោះទ្វារផ្ទះចេញហើយគ្រប់ផ្ទះទាំងអស់គ្មានទ្វារនោះទេសូម្បីតែហាងលក់ទំនិញក៏មិនបិទដែរទម្លាប់នេះបានបន្សល់មកដល់បច្ចុប្បន្នភូមិនៅទទួលទឹកភ្លៀងច្រើនបំផុតភូមិនេះមានទេក្រឡា22429គីឡូម៉ែត្រការ៉េស្ថិតនៅក្នុងរដ្ឋម៉ាឆាឡាយាប្រទេសឥណ្ឌារដ្ឋនេះគ្របដណ្ដប់ដោយព្រៃស្ទើរតែទាំងស្រុងដូចនេះហើយវាជាកន្លែងដែលមានភ្លៀងធ្លាក់ច្រើនបំផុតនិងជាកន្លែងមានសំណើមបំផុតក្នុងពិភពលោកជាមួយគ្នានេះដែរក៏មានសត្វព្រៃជាច្រើនរស់នៅតំបន់នេះដែរទីនេះក៏ជាកន្លែងទាក់ទាញភ្ញៀវទេសចរចូលចិត្តមកមើលបក្សីពីជុំវិញពិភពលោកផងដែរចំណែកអ្នកភូមិវិញគឺរស់នៅតាមបែបប្រពៃណីដោយសាងសង់ផ្ទះពីដើមឈើសង់ស្ពានពីឫស្សីនិងឈើមានជីវិតភូមិដែលមានអ្នកភូមិភាគច្រើនមានក្រលៀនតែមួយភូមិនេះស្ថិតនៅតំបន់ហាក់កាប្រទេសនេប៉ាល់ដែលអ្នកភូមិស្ទើរតែទាំងអស់លក់ក្រលៀនមកខាងទៅឲ្យអ្នកជួញដូរដើម្បីទិញផ្ទះឬបានលុយសង់ផ្ទះភូមិឌីមីតាភូមិអ្នកវិកលចរិតភូមិនេះស្ថិតនៅទីក្រុងអាំធីដាំដែលវាត្រូវបានសាងសង់ឡើងសម្រាប់អ្នកវិកលចរិតរួមទាំងអ្នកមានបញ្ហាការចងចាំរស់នៅបច្ចុប្បន្នមានអ្នកភូមិរស់នៅ150អ្នកក្នុងភូមិមានសួននិងរោងភាពយន្តកាយាល័យប្រេសិនីហើយអ្នករស់នៅអាចទិញចំណេញដោយឥតគិតថ្លៃយ៉ាងណាមិញក៏មានអ្នកមើលថែពួកគេដែរដើម្បីកុំឲ្យពួកគេធ្វើរឿងដែលគ្រោះថ្នាក់ភូមិស្មូសភូមិនេះស្ថិតនៅជូកាប្រទេសអេស្ប៉ាញនៅឆ្នាំ2011ទីក្រុងជូកាបានប្តូរពណ៌ពីពណ៌សទៅជាពណ៌ខៀវទូទាំងទីក្រុងដើម្បីអបអររឿង The Smooth 3D ក្រោយមកភូមិមួយនេះក៏ត្រូវបានរក្សាទុកឲ្យនៅពណ៌ខៀវរដាលហើយបានទាក់ទាញភ្ញៀវទេសចរជាច្រើនក្រៅពីភូមិទាំងមូលមានពណ៌ខៀវហើយក៏មានរៀបចំនៅកម្មវិធីមួយចំនួនដូចក្នុងរឿងដើម្បីទាក់ទាញភ្ញៀវទេសចរផងដែរភូមិមនុស្សទឿភូមិនេះស្ថិតនៅភាគនិរតីនៃខេត្តស៊ីនហូប្រទេសចិនវាជាភូមិដែលអាជ្ញាធរបង្កើតឡើងសម្រាប់មនុស្សទឿរស់នៅដែលអ្នកភូមិប្រហែល100នាក់មានកម្ពស់ចន្លោះពី
79ទៅ130សង់ទីម៉ែត្រហើយទទួលការគ្រប់គ្រងរស់នៅពីអាជ្ញាធរភូមិនេះក៏ទទួលបានការចាប់អារម្មណ៍ពីអ្នកទេសចរផងដែរភូមិជីតូនភូមិគ្មានផ្លូវវាជាភូមិតូចមួយក្នុងប្រទេសហូឡង់ដែលក្នុងភូមិនេះគ្មានផ្លូវធ្វើដំណើរនោះទេមានតែព្រៃតូចៗហើយអ្នកភូមិត្រូវប្រើទូកជាមធ្យោបាយធ្វើដំណើរផ្ទះទាំងអស់ក្នុងភូមិនេះត្រូវបានរចនាជាផ្ទះតូចនៅស្រុកខ្សែបែបអឺរ៉ុបដ៏ស្រស់ស្អាត